ថ្ងៃនេះខ្ញុំសុំលុយម៉ាក់ខ្ញុំ30000ដុល្លារទៅជូនតាលោកយាយចាស់ជរានិងក្មេងៗដែលកំព្រាហើយអ៊ំអ៊ំណាអត់មានលុយទៅទិញថ្នាំញ៉ាំអីណាបង បងប្អូននិយាយរួមអឺសូមបងប្អូនជួយ share វីដេអូមួយនេះដើម្បីឲ្យបងប្អូននៅតាមបណ្ដាខេត្តគ្រប់25ខេត្តក្រុងបានឃើញវីដេអូនេះចា៎ដោយសារវីដេអូនេះជាការជាវីដេអូដែលចែករំលែកសំខាន់បំផុតទៅកាន់លោកតាលោកយាយចាស់ជរាអត់មានកូនចៅទីតក្រចាស់លំបាកចាក៏ដូចជាអឺក្មេងៗដែលគាត់កំព្រាឪពុកម្ដាយឈឺស្កាត់អត់មានលុយទៅពេទ្យ សំខាន់ណាស់វីដេអូនេះបងប្អូនជួយ share ទៅណាដោយសារខែ6និងខែ7នេះខ្ញុំនិងកូនស្រីចំណាយទឹកប្រាក់30000ដុល្លារជាទឹកប្រាក់ផ្ទាល់ខ្លួនរបស់ខ្លួនឯងសូមបងប្អូនទាំងអស់បើបានឃើញវីដេអូនេះហើយជួយ share វីដេអូនេះមួយក៏ដូចជាចាបងប្អូននៅតាមខេត្តតាមក្រុងតាមផ្សារតំបន់ឬក៏តាមភូមិបើសិនជាដឹងថាចាបើសិនជាដឹងថាអឺផ្ទះណា ចាដែលគាត់ជួបលំបាកឬក៏លោកតាលោកយាយណាដែលគាត់ចាស់ជរាលំបាកដែលត្រូវឲ្យខ្ញុំចុះទៅជួយ ចាក្មេងៗណាក៏ដោយបងប្អូនគិតថាអ្នកណាគេគ្រួសារណាដែលលំបាកវេទនាណាស់ទីទាល់ក្រណាស់អត់មានទីពឹងចាពិតប្រកបពិតជាអត់មានទីពឹងមែនហើយត្រូវការលុយទិញថ្នាំញ៉ាំព្យាបាលបាទសូមពុកម៉ែបងប្អូនជួយ ចាផ្ដល់ដំណឹងមកកាន់ម៉ាក់អ៊ីផងបងប្អូនជួយថតវីដេអូរបស់គាត់ភាពលំបាករបស់គាត់មិនអីមិនចាគាត់មានគ្រួសារមិនឬក៏អត់គ្រួសារមិនឈឺអីគេខ្លះចឹងបងប្អូនថតជាវីដេអូមកហើយផ្ញើចូល page នេះបងផ្ញើចូល page ម៉ាក់អ៊ី page នេះគឺ page ម៉ាក់អ៊ីផ្ទាល់ page របស់ខ្ញុំផ្ទាល់មិនមែន page តំណាងទេណាចាបងប្អូនចំណាំចាខ្ញុំនឹងចុះទៅជួបពួកគាត់ចាទៅតាមលេខរៀងអ្នកណាគាត់ជួបទុក្ខលំបាកខ្លាំងយើងទៅមុនអ្នកណាគាត់ជួបមុំមុំយើងទៅតាមក្រោយតាមលេខរៀងចឹងសង្ឃឹមថាបងប្អូននឹងជួយ share វីដេអូនេះហើយឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរទៅខេត្តកំពង់ស្ពឺចាទៅជួយលោកយាយចាស់ជរាចាអត់មានកូនចៅទេចំនួន4នាក់ចា4នាក់ដែរទៅខេត្តកំពង់ស្ពឺកំពុងតែធ្វើដំណើរទៅអញ្ចឹងណាអញ្ចឹងទឹកប្រាក់ចំនួន30000ដុល្លារនេះគឺខ្ញុំនឹងធ្វើបុណ្យក្នុងខែ6និងក្នុងខែ7នេះគ្រាន់តែជាទឹកប្រាក់ឯណាបងប្អូននៅសម្ភារៈមីអង្គទឹកស៊ីអ៊ីវត្រីខចាទឹកយិនសិនថ្នាំដុសធ្មេញប៊ីចេងម៉ាក់អ៊ីនៅមាននំចានៅមានកម្មាភួយមុងខ្នើយកាតេចាជាច្រើនទៀតដែលសម្ភារៈខ្ញុំទិញដាក់ឡើងមកផ្ទះហើយចង់ពេញផ្ទះឲ្យបងប្អូនគេដឹកមករហូតអញ្ចឹងសម្រាប់ចោះជួយពុកម៉ែបងប្អូនលោកគឺជាពិសេសគឺលោកតាលោកយាយតាំងតែម្ដងហើយជួយផ្ដល់ដំណឹងចូលនៅក្នុង page របស់ខ្ញុំគឺ page ម៉ាក់អ៊ីណាបងប្អូនណា។